រាល់ដងខ្ញុំស្រោចគល់ទៀត ពេលដែលខែវាចាប់ផ្ដើមផ្កា ហើយវាកើយក្តាប់មួយមួយ ខ្ញុំស្រោចគល់ទៀត។ ហើយចន្ទីខ្ញុំនេះអាយុ9ឆ្នាំហើយណា ខ្ញុំស្រោចគល់ទៀត ហើយចន្ទីខ្ញុំមិនសូវស្អាតបាតគេទេ ប៉ុន្តែទិន្នផលមិនសូវចាញ់គេដែរ។ ហើយខ្ញុំស្រោចគល់ទៀត នៅពេលខែវាពូជក្តាប់ពូជអី ខ្ញុំស្រោចគល់។ តែសួរថាហេតុអីបានខ្ញុំស្រោចគល់? គឺស្រោចទៅក្តាប់វាកាន់បានច្រើន ហើយអត់សូវស្វិត។ ហើយមូលហេតុដែលខ្ញុំដាក់វាដល់5 10លីត្រនេះ ដើម្បីគឺខ្ញុំបាញ់ទៅ ខ្ញុំគិតថាវាសល់ពីដើមហ្នឹងហូរធ្លាក់ចុះមកដល់ដីនេះ គឺសុទ្ធតែប្រព័ន្ធហឺ តែហូរធ្លាក់ចុះមកដល់ដី ដីស៊ីយើងអត់ទាន់បានបាញ់គល់។ ខ្ញុំគិតថាធ្វើអញ្ចឹង យើងគេងកម្លាំងពលកម្ម យើងបាញ់ឲ្យជោកលើដើមហ្នឹង ហូរធ្លាក់ចុះមកហឺស៊ី លទ្ធផលវាចេញមកអញ្ចឹងមែន បាញ់ឲ្យជោកហូរមកដល់ធ្លាក់ដល់ដីហឺស៊ី ហើយអានេះក៏វាលឹកចាស់ក៏វាងាប់ ហើយត្រួយថ្មីក៏វាពក។ ចឹងមានន័យថាវាកម្លាំងវារុញមកហ្មង អត់មានជំរុះអីវាទេ។